អ្នកឯងតែជឿលើថ្ងៃខែឆ្នាំច្រើនពេកជីវិតញោមអត់មាននៅសេចក្តីចម្រើនទេពពុទ្ធទ្រង់មិនដែលថាពោលថាថ្ងៃនេះល្អថ្ងៃនោះល្អទេឲ្យតែប្រព្រឹត្តល្អដោយកាយវិចារចិត្តពេលណាពេលនោះគឺជាថ្ងៃល្អពេលនោះគឺជាពេលវេលាល្អជាសម័យកាលល្អដែរតែបើសិនជាយើងនឹងឯងមិនមានការប្រព្រឹត្តល្អទេថ្ងៃណាក៏អាក្រក់ដែរទៅលួចគេវាយគេនិយាយដើមគេបៀតបៀនគេណាមើលងាយគេអាថ្ងៃហ្នឹងថ្ងៃគ្រោះបាត់ហើយវាមានតែថ្ងៃល្អអីដល់បានទេញោមនឹងឯងនឹងអញ្ចឹងថ្ងៃខែឆ្នាំកុំជឿពេកជួនកាលកូនចៅស្រឡាញ់គ្នារាប់ឆ្នាំណាស្គាល់គ្នាដូចប្តីប្រពន្ធហើយម្ដាយដូចម្ដាយក្មេងទៅហើយដល់ស្រាប់តែមើលថ្ងៃខែឆ្នាំអត់ត្រូវគ្នាអត់ឲ្យគ្នាការអាត្មាឃើញអ្នកកាប់គ្នាងាប់ប្តីប្រពន្ធកាប់គ្នាងាប់សិតថ្ងៃសិតថ្ងៃខែឆ្នាំត្រូវគ្នាណាណាបើថ្ងៃខែឆ្នាំត្រូវគ្នាប៉ុន្តែហេតុអីបានកាប់សម្លាប់គ្នាដោយសារតែវាត្រូវតែថ្ងៃខែឆ្នាំតាមនុស្សវាអត់ត្រូវគ្នាហ្នឹងហើយជួនកាលការការបានមួយថ្ងៃការបានមួយអាទិត្យមួយខែពីរខែលេងគ្នាបាត់ដោយស្អីមនុស្សអត់ស្រឡាញ់គ្នាអញ្ចឹងដើម្បីនៅជាមួយគ្នាសុខតលតែបុគ្គលពីរហ្នឹងមានធម៌សង្គ្រោះគ្នាទៅវិញទៅទៅមកឃើញទេមានការសន្តោសចេះការយល់ចិត្តបើថាប្រពន្ធហ្នឹងប៉ិនញ៉ាំងញ៉ាំងញ៉ាំងទេប្តីហ្នឹង slow ទៅជួនកាលឯងខំធ្វើ slow ហើយអាប្រពន្ធកាយហើយមានគេមកថាអូយហើយនេះគេចាក់ចុកណាហើយនេះកាឡានៅក្រោមកតុយក្បិនស្រីទៅមកបើអញប្រពន្ធអញប្រពន្ធអញអញវាយឲ្យផ្ងាបរេម្ដងអានេះចាក់ចុចគ្នាឲ្យគេឆ្លោះគ្នាតាមពិតមិនមែនប្តីហ្នឹងគាត់មិនកាចទេតាមចិត្តខឹងវាចង់ទៅតប់ម្ដងម្ដងដែរហ្នឹងឯងប៉ុន្តែព្រោះហេតុអីវាមិនមានក្តីសុខវាយគ្នាហើយយប់ឡើងគេងអោគ្នាដដែលហ្នឹងមែនមែនញោមហើយដល់ពេលអាមនុស្សដែលយើងស្រឡាញ់គេងអោគ្នាដល់តែពេលយើងខុសត្រូវតិចតួចខុសដៃយកដៃខុសជើងយកជើងតើជីវិតនេះមានក្តីសុខនឹងមកពីណាហ្នឹងញោមទឹកកុំតន់យកណាទុកសិនចាប់សិនចាំនេះអាត្មាក៏ខាស់កដែរតែព្យាយាមនិយាយអញ្ចឹងបានអាត្មាថាជីវិតដែលជីវិតគូដែលនៅបានសុខហ្នឹងវាមិនមែនមកពីថ្ងៃខែឆ្នាំហ្នឹងទេមនុស្សចេះសង្គ្រោះគ្នាបើថាប្តីបើថាប្តីជាភ្លើងប្រពន្ធត្រូវជាទឹកបើប្រពន្ធជាភ្លើងប្តីត្រូវជាទឹកវិញម្ដងគេថាយកទុនបង្ក្រាបរឹងទុនបង្ក្រាបរឹងចុះបើសិនជាយកអារឹងទុកមួយអារឹងបែកអត់បែកអញ្ចឹងបានពេលដែលគេផ្ញើអីវ៉ាន់ទៅក្រៅប្រទេសក្តីផ្ញើទៅតាមខេត្តអីដោយអាត្មាធ្លាប់ទិញ sticker អីទៅគេត្រូវគេត្រូវមានអីគេគេត្រូវមានគេហៅថាអឺខ្ចប់អីវ៉ាន់ហ្នឹងគឺយកអារបស់តុនតុនដាក់ពីលើដាក់ពីក្រោមពីលើពីចំហៀងដើម្បីកុំឲ្យរបស់នោះបែកដោយឥឡូវនេះអាត្មាកសាងបកែវមរកតពុទ្ធរូបហ្នឹងប្រហែលជា2 2 2ទឹក3ហ៊ុនទេតែសាងពីថ្មកែវមរកតសុទ្ធអញ្ចឹងពេលដែលគេផ្ញើមកពេលដែលគេផ្ញើមកមកញោមគេត្រូវការថែចឹងបើយើងយកមកយើងមិនបានថែដាក់អីត្រឹមត្រូវទេវាងាយនឹងបែកអត់ងាយនឹងបែកយ៉ាងណាមិញណាប្តីបើប្តីប្តីក៏រឹងប្រពន្ធក៏រឹងពីរនឹងឆ្លោះគ្នាញឹកអត់យូរទៅបែកគ្នាអស់ការស្រឡាញ់ព្រោះអីវាមិនបាននឹកឃើញសេចក្តីល្អដែលមានឲ្យគ្នានឹងគ្នាទៅវិញទៅទៅមកអញ្ចឹងជីវិតរបស់យើងនេះវាល្អដោយសារតែថ្ងៃខែឆ្នាំឬមួយក៏ល្អដោយសារតែការប្រព្រឹត្តល្អការប្រព្រឹត្តល្អដោយកាយដោយវិចារហើយនឹងហើយនឹងចិត្តជាកាយសុចរិតល្អដោយកាយវជ័យសុចរិតល្អដោយវិចារមនោសុចរិតល្អដោយវាដោយល្អដោយដោយចិត្តទី6កុំជឿគ្រូមន្តអាគមច្រើនពេកអ្នកគ្រូមន្តអាគមច្រើនតែខ្មោចចូលមែនមែនញោមហើយខ្លះទៀតហ្នឹងអាត្មាឃើញអូចូលចិត្តណាស់ចូលចិត្តតែឲ្យគ្រូនឹងឯងចូលចូលចិត្តឲ្យខ្មោចចូលអ្នកខ្លះខ្មោចមិនទាន់បានចូលខំប្រឹងរៀបអាសនៈរៀបគ្រូដើម្បីឲ្យគ្រូនឹងកាន់មកថាយីលោកហើយលោកជីវិតរបស់ខ្លួនឯងចាំបាច់ឲ្យខ្មោចមកគ្រប់គ្រងទៅអីមែនមែនញោមខ្ញុំគិតមើលល្ងងក៏ឆ្លាតអាជីវិតរបស់ខ្លួនឯងនេះជីវិតខ្លួនឯងនេះលេងអានៅសុកស្រួលហើយលេងអត់អត់ទៅឲ្យខ្មោចឲ្យអីមកចូលឲ្យគ្រូមកកាន់អីនេះមានក្តីសុខទេយើងថាអត់មានក្តីសុខតែគេថាអីអាហ្នឹងសុបាយព្រោះអីអានេះវារស់ស៊ីមានបានផងព្រោះអីមករស់ស៊ីមានបានខ្មោចចូលទៅទីចុះទីឡើងទៅ5000 10000 20000មួយថ្ងៃ4 10 20នាក់មកបាន30 40ម៉ឺនមែនទេមួយថ្ងៃមួយថ្ងៃអញ្ចឹងវាច្រើនណាហ្នឹងហើយគេរកបានណាអញ្ចឹងបានអាត្មាទៅអង្គុយគិតថាមនុស្សយើងវាឆោតមែនទេណាវាឆោតជាងសត្វដតីទៀតបើស្វាវាដេកដេកលើចុងឈើដេកមិនស្ងប់ទេវាខ្លាចភ្លើងឆេះគល់ស្វានេះអត់សប់ទេអាសត្វមួយទៀតឆោតដែរឆោតត្រង់ថាបើវាឈួរឈួរជើងមួយដេកដេកជើងមួយសត្វអីញញោមសត្វអីគេ អាត្មាវាភ្លេចឈ្មោះទៅអាសត្វឈួរជើងមួយវាអត់ឈួរជើងពីរទេវាថាបើនឹងវាថាម៉េចទេតែឈួរជើងពីរទៅវាខ្លាចផែនដីស្រុតបើអាសត្វមួយយ៉ាងទៀតដេកឈួរជើងឡើងលើគេនិយាយវិញហ៎ដេកឈួរជើងឡើងលើវាខ្លាចវាខ្លាចមេឃបាក់សកត់លើវាថាអូយូរជើងវាត្រមេឃខ្លាចមេឃបាក់សកត់លើបើនិយាយពីចលេងវិញចលេងវានៅក្នុងតឡោកវាស៊ីវានៅក្នុងតឡោកវាស៊ីអាតឡោកដូងអញ្ចឹងវាកាប់ដីទៅចលេងវាស៊ីស៊ីតាំងពីក្បាលរហូតស៊ីដល់អាចុងខាងនោះវាថាម៉េចទេអូអញស៊ីដល់ជើងមេឃហើយអញ្ចឹងអញធំហ่ะឃើញចលេងវាឆោតទេអាហ្នឹងសត្វវាឆោតតាមមួយបែបមួយបែបរបស់វាអញ្ចឹងទៅដល់មនុស្សយើងនេះឆោតសពគ្រប់មិនឆោតដែរខ្លាំងឆោតច្រើនហ្មងអត់អត់ទៅយកអំបោះសីមាតាមគេធម្មតាយើងឃើញហ្នឹងយកអំបោះសីមាក្នុងកន្លែងគេចុះសីមាណាអាត្មាឃើញដណ្ដើមគ្នាកបិតយកទៅអាកថាយកទៅអាហើយជិះបើបុកគ្នាទៅស្លាប់ហ៎ស្លាប់រងរបួសខ្សែសីមាហ្នឹងអាត្មាល្អឯងលើកថាវាមិនអាចជួយឲ្យយើងបានសុខសប្បាយទេខ្សែសីមាហ្នឹងនោះប្រយ័ត្នគេចាក់ធ្លីពោះដោយសាររឿងខ្សែសីមាហ្នឹងមែនទេជួនកាលប្រឡោះសីមាប៉ុណ្ណឹងទៅដើមយកសីមាដោយសារសួរកាត់យកធ្វើអីពាក់ដៃពាក់ចកេះទៅដើម្បីឲ្យបានសុខសប្បាយបានមកវាគ្មានសុខសប្បាយដោយសារតែរឿងហ្នឹងឯងដាក់បានទេញោមហ្នឹងឯងមើលសត្វកដេវិចក្តីវាត្រូយកជើងត្រូមេឃវាយល់តែមួយរឿងឯណាវាថាខ្លាចមេឃបាក់សកត់លើអញ្ចឹងវាខំយកជើងត្រូតែមនុស្សយើងនេះយកអំបោះសីមាពាក់យកអំបោះឆៅពាក់ថាបានសុខបានសេរីមួយជួនកាលយន្តកថាពាក្យចកេះកុំឲ្យសូមឲ្យរស់ស៊ីមានបានពាក្យខ្សែចកេះហ្នឹងប៉ុណ្ណាក៏ដោយបើសិនជាមិនខំប្រឹងប្រែងរកស៊ីទេមានអត់អ្នករកស៊ីមានបានមិនមែនដោយសារខ្សែចកេះទេដោយអ្នកប្រាជ្ញទូទាំងពិភពលោកមហាសេដ្ឋីទូទាំងពិភពលោកដែលកុកដែលគេរកស៊ីបានរកស៊ីបានដោយសារតែគេពាក់ខ្សែចកេះអត់មិននៅស្រុកក្រៅវាគ្មានខ្សែចកេះពាក្យផងហ្នឹងមហាសេដ្ឋីហ្នឹងមែនទេតែវាកើតឡើងចេញអំពីសំណាងគឺការប្រឹងប្រែងសាងដោយខ្លួនដោយខ្លួនឯងស្ដាប់បានអត់ញាតិញោមហ្នឹងហើយជឿទៅលើថ្ងៃខែឆ្នាំជឿទៅលើហុងស៊ុយហ្នឹងអាហ្នឹងអត់កើតទេហ្នឹងឯងហើយទី7កុំជឿលើការយល់សពច្រើនពេកអ្នកចាក់ឆ្នោតមិនដែលឃើញមានផងមែនទេព្រលឹមឡើងអត់រស់ស៊ីអីទេសួរឲ្យវាយល់មិនរសោកឃើញអីវ៉េវាអញដូចយល់សោកឃើញពោះពោះ8 8 8ពោះ1 81អាអញ្ចឹង81 18ចាក់ម្លេខ10 100000ទៅអញ្ចឹងអ្នកចាក់ឆ្នោតគឺជាអ្នកឆោតឆជើងណូស្រអឆជើងណូឆ្នោអោឆ្នោតឆ្នោតដកជើងណូចេញមើលឆអោឆោតឆោតញញមើលឆោតក៏មិនឆោតហើយរាល់ថ្ងៃសម្បូរណាតិចតែនិយាយប៉ះអ្នកឆ្នោតអ្នកឆ្នោតមិនសូវចូលចិត្តណាទេនេះលុយគេសោះព្រះអង្គឯងចេះម៉េះលុយរបស់ញោមទេតែបើញោមស្ដាប់តាមអាត្មាអាចចាក់អស់10000ហ្នឹងវាសល់ដល់មហូបពេលល្ងាចទៀតផងមែនទេញោមខ្លះមិនសូវហ៊ានស៊ីបាយឆ្ងាញ់មហូបឆ្ងាញ់ទេទុកលុយចាក់ឆ្នោតចាក់ឆ្នោតលេងលបែងឈ្នះទិញរបស់លេងលបែងអស់លក់របស់លេងលបែងមែនមែនញោមវាមិនត្រឹមអស់អស់អាប៉ុណ្្នឹងទេអាដីស្រែឬក៏មាសពេជ្រដែលទិញដែលមានហ្នឹងក៏វាអាចបាត់បង់ទៅវិញអញ្ចឹងដែរមែនមែនញាតិញោមហ្នឹងហើយអញ្ចឹងកុំកុំកុំចូលសូវជឿការយល់សពនឹងពេកយល់សព100ដងអីជួនកាល1000ដងចាក់ត្រូវតែម្ដងអូល្បីកិលហើយតាមពិតអាដីពីក្រោយអស់មកកណាត់បាត់ហើយមែនទេញោមហ្នឹងហើយហើយ100លេខយ៉ាងណាឈ្នះចាក់ត្រូវរាល់ថ្ងៃនោះតែបើសិនជាយើងនៅហ្នឹងយើងដឹងយើងចាក់បានហើយតែយើងអត់ដឹងផ្ទះមេឆ្នោតធំធំណាញោមផ្ទះអ្នកទទួលចាក់ចោលក៏ធំដែរតែផ្ទះដែលតូចតូចគឺផ្ទះអ្នកក្រនឹងឯងអ្នកចាក់ឆ្នោតក្រដោយសារការលេងលបែងតាមបានទេលបែងតាំងពីលបែងឆ្នោតលបែងស្រីលបែងស្រាលបែងភ្នល់ផ្សេងផ្សេងអូសម្បូរណាស់ហើយនិយាយចឹងទៅគេមិនសូវពេញចិត្តទេប៉ុន្តែទោះបីគេមិនពេញចិត្តជារឿងរបស់គេតែសំខាន់អាត្មាប្រាប់អញ្ចឹងពុទ្ធបរិស័ទខ្ញុំថាខឹងអូលោកពិសីនឹងចេះលោកពិសីនឹងចង់ទៅអញមិនចង់មន់លោកមកទេទេតែបៀតបៀនគេមិនមែនទេមិនអាត្មាទៅបៀតបៀនអ្នកណាមួយទេគ្រាន់តែប្រាប់ឲ្យយើងបានចេះគិតពិចារណាព្រោះអីយើងស្ដាប់ធម៌គឺស្ដាប់ដើម្បីទទួលបានការចេះដឹងមែនមែនញោមហើយបើស្ដាប់ទៅហើយនឹងញ៉ាញមកដាក់លោកវិញញញដាក់លោកវិញអញ្ចឹងមិនមន់អាត្មាមកទេហ្នឹងហើយអញ្ចឹងការយល់សពកុំឲ្យជឿពេកណាញោមណាញោមខ្លះយល់សពបាក់ថ្មិញគេថាញាតស្លាប់ម្ដាយស្លាប់អីចឹងទៅហើយបើអាត្មាហ្នឹងយល់សពបាក់ថ្មិញនឹងប្រហែលដងហើយមិនទាន់ឃើញណាស្លាប់ផងហើយយាយបកើតអាត្មាខាងម្ដាយ យាយយាយជីដូនមួយអ៊ំ